Mong mà này. 4 mà này. 9 15. បាទសូមជម្រាបសួរបាទប្រិមិត្តដែលញោមតាមដានរាល់ការផ្សាយរបស់ Page Post News បាទនៅវេលាម៉ោង 9:15 នាទីព្រឹកបាទថ្ងៃទី14បាទខែធ្នូបាទឆ្នាំ2021ស្ថិតនៅតាមបណ្ដោយផ្លូវលេខបាទ135សង្កាត់ទួលទំពុងទី1បាទខណ្ឌចំការមុនរាជធានីពេញគឺមានករណីបាទបរមម្នាក់សង្ស័យថាលោតពីលើបាទផ្ទះមួយកន្លែងហ្នឹងបណ្ដាលឲ្យស្លាប់បាទហើយដោយមិនទាន់ដឹងមូលហេតុហើយគណៈពេលនេះខាងកម្លាំងសមត្ថកិច្ចនៃប៉ូលីសបច្ចេកទេសបាទនៃស្នងការនគរបាលរៀងពេញលោកកំពុងតែធ្វើកសោបច្ច័យនៅលើខាងក្នុងឯនោះបាទឲ្យមូលហេតុក៏យើងមិនទាន់មានប្រភពណាបញ្ជាក់ពីខាងកម្លាំងសមត្ថកិច្ចជំនាញបាននៅឡើយទេថាបណ្ដាលមកពីមូលហេតុអ្វីបានបរោះហ្នឹងបានលោតបាទពីលើបាទផ្ទះមួយកន្លែងបណ្ដាលឲ្យស្លាប់បាទហើយទីតាំងគឺនៅតាមបណ្ដោយផ្លូវលេខ135ក្នុងទឹកដីសង្កាត់ទួលតំពុងទី1បាទខណ្ឌចំការមោរាជធានីភ្នំពេញបាទដែលក្រុមការងារផុសញូក៏ពងធ្វើការផ្សាយផ្ទាល់បាទហើយគណៈពេលនេះក៏មានវត្តមានខាងមន្ត្រីបាទប៉ូលីសបច្ចេកទេសបាទនៃស្នងការនគរបាលរាជភ្នំពេញលោកកំពុងតែធ្វើកសោបច្ច័យទៅខាងក្នុងឲ្យដឹងពីមូលហេតុថាដើរដំណើររឿងយ៉ាងណាយ៉ាងណីបានជាបាទបរោះម្នាក់ដាច់ចិត្តបាទមានបាត់អីក៏បានលោតសម្រាប់ខ្លួនពីផ្ទះមួយកន្លែងនៅដើមតាន់ដឹងមូលហេតុបាទទីតាំងនៅតាមបណ្ដោយផ្លូវលេខ135បាទក្នុងទឹកដីសង្កាត់ទួលតំពុងទី1បាទខណ្ឌចំការមនរាជធានីភ្នំពេញបាទដែលក្រុមការងារផុសញូក៏ពងតែធ្វើការផ្សាយផ្ទាល់បាទនេះគ្រាន់តែជាព័ត៌មានបឋមទេទៅបាទបាទសូមមកជួយ share ដើម្បីចែករំលែកព័ត៌មានម្នាក់មួយដែលក្រុមការងារផុសញូក៏ពងធ្វើការផ្សាយផ្ទាល់នៅតាមបណ្ដោយផ្លូវលេខ135ក្នុងទឹកដីសង្កាត់ទួលតំពុងទី1បាទខណ្ឌចំការមនរាជភ្នំពេញបាទមានករណីបរោះម្នាក់បាទលោតបាទពីលើផ្ទះមួយកន្លែងអត់ដោយមិនទាន់ដឹងមូលហេតុឥឡូវកំពុងតែបកកាភ្នាក់ផ្អើដល់បងប្អូនជ្រត់កំពុងតែចាំរੂមពុទ្ធិភាពចំណុចទីតាំងកើតហេតុខាងលើនេះបាទហើយក្រុមការងារផុសញូក៏មិនទាន់មានប្រភពណាបញ្ជាក់ពីខាងកម្លាំងសមត្ថកិច្ចជំនាញបាននៅឡើយទេថាមូលហេតុអ្វីផ្ដើមចេញពីអីបានជាបរោះម្នាក់បាទដាច់ចិត្តបាទលូតបាទសម្លាប់ខ្លួនបាទពីផ្ទះមួយកន្លែងនេះដោយមិនទាន់ដឹងមូលហេតុហើយទីតាំងគឺនៅតាមបណ្ដោយផ្លូវលេខ135ក្នុងទឹកដីសង្កាត់ទួលតំពុងទី1បាទខណ្ឌចំការមនរាជធានីភ្នំពេញបាទដែលក្រុមការងារផុសញូក៏ពងធ្វើការផ្សាយផ្ទាល់បាទហើយគណៈពេលនេះខាងកម្លាំងបាទប៉ូលីសបច្ចេកទេសបាទនៃស្នងការនគរបាលរាជភ្នំពេញលោកកំពុងតែធ្វើកសោបច្ច័យនៅខាងក្នុងឯនោះបាទបាទក្រុមការងារផុសញូក៏មិនទាន់មានប្រភពណាបញ្ជាក់បាទលោកអត់បានដល់ហើយទេបាទថាតើគាត់មានបាត់អីបាទយ៉ាងណាយ៉ាងណីបានជាគាត់ដាច់ចិត្តលោតបាទសម្លាប់ខ្លួនពីលើផ្ទះមួយកន្លែងនេះដោយមិនទាន់ដឹងមូលហេតុដែលនៅតាមបណ្ដោយផ្លូវលេខ135ក្នុងទឹកដីសង្កាត់បាទទួលតំពុងបាទទី1បាទខណ្ឌចំការមនរាជធានីភ្នំពេញបាទបានទៅឡានមកហើយបាទណាទៅតាមគាត់ទីតាំងគឺនៅតាមបណ្ដោយផ្លូវលេខបាទ135បាទក្នុងទឹកដីបាទសង្កាត់ទួលតំពុងទី1បាទខណ្ឌចំការមោរីភីពេញបាទមានករណីបាទបរោះម្នាក់បាទមិនដឹងជាមានវិបត្តិអីមូលហេតុអ្វីបានជាដាច់ចិត្តបាទលូតបាទពីលើផ្ទះមួយកន្លែងនេះបាទដោយមិនទាន់ដឹងមូលហេតុហើយគណៈពេលនេះខាងកម្លាំងសមត្ថកិច្ចបាទលោកកំពុងតែធ្វើកសោបច្ច័យនៅខាងក្នុងបាទផ្នែកជំនាញបាទផ្នែកប៉ូលីសបច្ចេកទេសបាទនៃស្នងការនគរបាលរីពេញបាទនៅខាងក្នុងអនុបាទបាទទីតាំងគឺនៅតាមបណ្ដោយផ្លូវលេខ135បាទ135បាទក្នុងទឹកដីសង្កាត់ទួលតំពុងទី1បាទខណ្ឌចំការមរតិពេញបាទនៅវេលាម៉ោង9បាទនឹង15នាទីព្រឹកបាទថ្ងៃទី14បាទខែធ្នូបាទឆ្នាំ2021បាទមានករណីបាទបរោះម្នាក់បាទលោតបាទសម្លាប់ខ្លួនពីលើផ្ទះមួយកន្លែងនេះបាទមិនទាន់មិនដឹងមូលហេតុបងមិនហើយបងបាទមានករណីបរោះម្នាក់បាទតាមប្រភពព័ត៌មានទទួលបានថាលោតបាទសម្រាប់ខ្លួនពីលើផ្ទះមួយកន្លែងនេះបាទហើយនៅទីតាំងនៅតាមបណ្ដោយផ្លូវលេខ135បាទក្នុងទឹកដីសង្កាត់បាទទួលតំពុងបាទទី1បាទខណ្ឥចំការមនរាជធានីពេញឥឡូវកំពុងតែបង្កការភ្ញាក់ផ្អើលដល់បងប្អូនយុត្តដែលនៅតាមបណ្ដោយផ្លូវលេខ135បាទបាទសូមមកជួយ share ដើម្បីចែករំលែកព័ត៌មានម្នាក់មួយផងនៅក្នុងការងារ Post News កំពុងធ្វើការផ្សាយផ្ទាល់នៅតាមបណ្ដោយផ្លូវលេខបាទ100
បាទសាមសប្រាំបាទក្នុងទឹកដីសង្កាត់ទួលទំពុងទី1បាទខណ្ឌចំការម៉ូរីកធីមពេញបាទមានករណីបរោះម្នាក់បានលោតបាទពីលើផ្ទះមួយកន្លែងបណ្ដាលឲ្យស្លាប់បាទនៅតាមបណ្ដាលផ្លូវលេខ103សាមសប្រាំបាទក្នុងទឹកដីសង្កាត់ទួលទំពុងទី1បាទខណ្ឌចំការម៉ូរីកធីមពេញបាទដែលក្រុមការងារភស្សញូកំពុងតែធ្វើកិច្ចការផ្ទាល់បាទបាទគណៈពេលនេះខាងកម្លាំងមន្ត្រីប៉ូលីសបច្ចេកទេសបាទនៃស្នងការនគរបាលរីកធីមពេញបាទលោកកំពុងតែធ្វើកសោ
ច្បាស់ កាន ឡើយ ទេ បាទ បាទ បង មិន តន់ នឹង ថា បាទ ជន ជាតិ ខ្មែរ ឬ ក៏ ជន ជាតិ បរទេស ទេ បាទ មិន តន់ មាន ប្រភព ណា បច្ចៈ ឲ្យ បាន លំអិត ទេ បាទ សារ ខាង គណៈ ពេលនេះ ខាង កម្លាំង សមត្ថកិច្ច លោក កំពុង តែ បន្ត ធ្វើ ការ ស្រាវ ជ្រាវ ឲ្យ ដឹង ពី ដំណើរ រឿង ច្បាស់ លាស់ បាទ បាទ ទី តាំង គឺ នៅ តាម មណ្ឌល ផ្លូវ លេខ 135 បាទ ក្នុង ទឹក ដី សង្កាត់ ទួល ទំពុង បាទ ទី 1 បាទ ខណ្ឌ ចំការ មន រាជ ធានី ភ្នំពេញ បាទ ប្រិយ មិត្ត ជន បាទ គណៈ ពេល នេះ ខាង កម្លាំង សមត្ថកិច្ច បាទ លោក កំពុង តែ នៅ ខាង ក្នុង បាទ ដើម្បី ធ្វើ កសោប បច្ច័យ បាទ បាទ មិន តាន់ នឹង ជន រង គ្រោះ មាន អាយុ ប្រមាណ ទេ ទេ បាទ មិន តាន់ នឹង ថា ជន រង គ្រោះ មាន អាយុ ប្រមាណ ដែរ ដោយ សារ សមត្ថកិច្ច នៅ ខាង ក្នុង នោះ យើង ចឹង យើង មិន តាន់ បាន បាទ ទៅ ដល់ បទ សភា បាន បាទ បាទ យើង មិន តាន់ ដឹង ថា គាត់ មាន និបត្តិ អី បាទ មិន តាន់ មាន ប្រភព ណា បច្ច័យ ឲ្យ បាន លម្អិត ច្បាស់ កាន ឡើយ ទេ បាទ បាទ គ្រាន់ ដឹង ថា ទី តាំង គឺ នៅ តាម មណ្ឌល ផ្លូវ បាទ លេខ បាទ 135 បាទ ក្នុង ទឹក ដី សង្កាត់ ទួល ទំពុង ទី 1 បាទ ខណ្ឌ ចំការ មន រាជ ភ្នំពេញ អូ មាន ដឹង ហេតុការ ណា ជាក់ ផល បង ម៉ាន មាន ដឹង ទេ ហ៎ មាន ដឹង ហេតុការ ណា ជាក់ ផល ផល បង ម៉ាន មាន ដឹង ទេ មិញ បង 7 ហ៎ មិញ បង 7 អូ មែន គឺ ជាក់ ផល ហើយ អូ មាន ដឹង មូល ហេតុ ទី ខ្លះ អូ អត់ ដឹង ទេ អត់ ដឹង អូ ណា អរ គុណ អូ បាទ ប្រិយ មិត្ត ជន បាទ តាម ប្រភព បឋម ដែល ទទួល បាន ពី បង អូន រត់ រស់ ក្បែរ ហ្នឹង ក៏ បាន បញ្ជាក់ ថា ជាក់ ផល ហ្នឹង ម៉ោង 7 ព្រឹក បាទ ម៉ោង 7 ព្រឹក បាទ ហើយ ទៅ ម៉ោង 9 បាទ ជាង ហ្នឹង ទៅ ទទួល បាន ព័ត៌មាន បឋម ថា មាន ករណី បរោះ ម្នាក់ បាទ លោត បាទ សម្លាប់ ខ្លួន បាទ ពី លើ ផ្ទះ មួយ កន្លែង នេះ ដោយ មិន ទាន់ ដឹង មូល ហេតុ ហើយ ទី តាំង គឺ នៅ តាម មណ្ឌល ផ្លូវ លេខ បាទ 135 បាទ ក្នុង ទឹក ដី សង្កាត់ ទួល ទំពុង ទី 1 បាទ ខណ្ឌ ចំការ មន រាជ ពេញ ជន រង គ្រោះ ភេប្រោស បាទ ភេប្រោស ប៉ុន្តែ យើង អត់ ទាន់ ណា មាន អាយុ ប៉ុន្មាន ទេ ដែល ជន រង គ្រោះ ភេប្រោស បាទបាទសូមជួយ share ដើម្បីចែករំលែកព័ត៌មានមួយផងឥឡូវខាងកម្លាំងសមត្ថកិច្ចជំនាញលោកខាងនៅខាងក្នុងហ្នឹងបាទដើម្បីធ្វើការស្រាវជ្រាវករណីខាងលើនេះឲ្យដឹងពីមុខរហ័សច្បាស់លាស់បាទបាទនេះគ្រាន់តែជាព័ត៌មានបឋមដែលក្រុមការងារ Post News កំពុងធ្វើការផ្សាយផ្ទាល់នៅតាមបណ្ដោយផ្លូវលេខបាទ135បាទក្នុងទឹកដីបាទសង្កាត់ទួលទំពុងទី1បាទខណ្ឌចំការមនរាជធានីភ្នំពេញបាទមានករណីបរោះម្នាក់បាទបាទលោតសម្លាប់ខ្លួនពីលើផ្ទះមួយកន្លែងនេះដោយមិនទាន់ដឹងមុខរហ័សបាទបាទទីតាំងគឺនៅតាមមណ្ឌលផ្លូវលេខបាទ100បាទ135បាទ135បាទក្នុងទឹកដីសង្កាត់ទួលទំពុងទី1បាទខណ្ឌចំការមរិពេញមានករណីបរោះម្នាក់បានលោតបាទសម្លាប់ខ្លួនបាទពីលើផ្ទះមួយកន្លែងដោយមិនទាន់មូលហេតុហើយយើងមិនទាន់ដឹងថាជនរងគ្រោះហ្នឹងមានវិបត្តិអីក្រុមការងារ Post News ក៏មិនទាន់មានប្រភពណាបញ្ជាក់ពីខាងកម្លាំងសមត្ថកិច្ចជំនាញបានឡើយទេបាទអានេះគ្រាន់តែជាព័ត៌មានបឋមទេបាទបាទពាក់ព័ន្ធ line នឹងបងថាជួយចំណិចឲ្យបងឲ្យពាក់ព័ន្ធលើជើងខាងនេះត្រង់ព្រោះតែបងខ្ញុំឡើងចំណាយទៅណានេះមិនឡើយនឹងអីមើលនឹងលើផ្លូវសាធារណៈទៅចឹងឲ្យខុសទៀតបាទឥឡូវប៉ណ្ណឹងបានណាលើផ្លូវសាធារណៈបាយឃើញមើលនេះឃើញឡើងស្រាប់គាត់នេះអត់តែអានេះគាត់ចង់និយាយចឹងហើយយើងត្រូវរងគ្រោះតែផ្ទះយើងអត់ដឹងអីសោះហើយខ្ញុំក៏មិនស្គាល់ថាផ្ទះមុខអីឈ្មោះអីបាទបាទអត់មានតបញ្ជាក់ណាវាយមើលអត់ទៅលើច្បាស់ណាចាំថាអីព័ត៌មានបឋមទៀតត្រាំត្រូវហ្នឹងទទួលបានបាទទីតាំងបាទបាទទីតាំងគឺនៅតាមបណ្ដោយផ្លូវលេខបាទ135បាទក្នុងទឹកដីសង្កាត់ទួលទំពុងទី1បាទខណ្ឌចំការមនរាជធានីភ្នំពេញបាទនេះគ្រាន់តែជាព័ត៌មានបឋមដែលក្រុមការងារ Post News កំពុងធ្វើការផ្សាយផ្ទាល់ហើយយើងក៏មិនទាន់មានប្រភពណាបញ្ជាក់ពីខាងកម្លាំងសមត្ថកិច្ចជំនាញបានឡើយថាមូលហេតុអ្វីបានជាបរោះហ្នឹងក៏លោតបាទពីលើផ្ទះមួយកន្លែងបាទបណ្ដាលឲ្យស្លាប់ហើយយើងមិនទាន់នឹងជន់ដល់គ្រោះពូជន់ដល់គ្រោះមានអាយុប៉ុន្មានទេបាទគ្រាន់តែដឹងថាជនរងគ្រោះបាទភេប្រោសប៉ុន្តែមិនទាន់ដឹងថាជនរងគ្រោះហ្នឹងអាយុប្រមាណទេបាទ
hay cana pe ni khang kamlang samadakach ba chumnieng ba lok ba kampong tae thoe ka sao bachai ne khang knong a no ba hay ti tang na tam ba doy phlau lech ba 135 ba knong tuk dai sangkat tu tapung ti 1 ba khan chokam mor ri ti veng ba mien karanei boroh mneak mon dang tae kot mien ibat phlau chot yang na te ba dach chot ba lot samlap khluon pi leu phteah 1 kalai ni doy mon ton dang mul haet hay cana pe ni khang kamlang samadakach chumnieng lok kampong tae thoe ka sao bachai ne khang knong a noឯក្រុមការងារផុសញូក៏មានមានតនមានប្រភពណាបច្ចៈឲ្យបានលំអិតច្បាស់ការណឡើយទេគ្រាន់តែជាព័ត៌មានបឋមទេបាទបាទសូមមកជួយសេបន្តផងបាទបាទបងទីតាំងគឺនៅតាមម្ដោយផ្លូវលេខ135បាទក្នុងទឹកដីសង្កាត់ទួលទំពុងទី1បាទខណ្ឌចំការមរីពេញបាទបង្កការភ្ញាក់ផ្អើលនៅវេលាម៉ោង 9:15 នាទីព្រឹកបាទថ្ងៃទី14បាទខែធ្នូឆ្នាំ2021ស្ថិតនៅតាមម្ដោយផ្លូវលេខ135បាទក្នុងទឹកដីសង្កាត់ទួលទំពុងទី1បាទខណ្ឌចំការមនបាទរាជធានីភ្នំពេញបាទមានករណីបរិសម្នាក់បានលោតសម្លាប់ខ្លួនបាទពីលើផ្ទះមួយកន្លែងនេះមកដល់ឲ្យស្លាប់ហើយជនក្នុងគ្រោះភ័យប្រោសប៉ុណ្ណាយើងនឹងថាអាយុប្រហែលទេបាទ ហៅ អូ យាយញ៉ៃ បាទសូមបញ្ជាក់ករណីនេះយើងមិនទាន់មានដឹងថាមានវិបត្តិផ្លូវចិត្តយ៉ាងណាយ៉ាងណីទេបានជាគាត់ដាច់ចិត្តលូនសម្រាប់ខ្លួនបាទលើផ្ទះមួយកន្លែងនេះបាទបាទប្រជជននៅខាងកម្លាំងសមត្ថកិច្ចលោកនៅខាងក្នុងហ្នឹងបាទបាទជនដងគ្រោះបាទភេកប្រុសប៉ុន្តែយើងមិនទាន់ដល់ជនដងគ្រោះមានអាយុប្រហែលទេបាទបាទគណៈពេលនេះខាងកម្លាំងសមត្ថកិច្ចជំនាញបាទក៏ដូចជាបាទសមត្ថកិច្ចបាទមូលដ្ឋានប៉ុស្តិ៍រដ្ឋបាលសង្កាត់បាទទួលទៅពងទី1បាទកំពុងតែសហការនេះជាមួយខាងកម្លាំងសមត្ថកិច្ចជំនាញបាទបលិបច្ចេកទេសនៃសង្កាត់នគរបាលរីពេញដើម្បីធ្វើកសោបច្ច័យទៅលើសាកសពជនដងគ្រោះឲ្យដឹងពីមូលហេតុច្បាស់លាស់ហើយទីតាំងកើតហេតុនេះគឺនៅតាមបណ្ដោយផ្លូវលេខ135ក្នុងទឹកដីសង្កាត់ទួលទៅពងទី1បាទខណ្ឌចំការមនរាជធានីភ្នំពេញបាទនៅវេលាម៉ោង 9:15 នាទីព្រឹកបាទថ្ងៃទី14ខែធ្នូឆ្នាំ2021បាទមានករណីបរិសម្នាក់បានលោតបាទពីលើផ្ទះមួយកន្លែងបាទបណ្ដាលឲ្យស្លាប់ប៉ុន្តែគាត់បានដឹងថាជនរងគ្រោះមិនដឹងជាគាត់មានអាយុប្រហែលទេដឹងថាភ័យប្រោសបាទហើយគណៈពេលនេះខាងកម្លាំងសមត្ថកិច្ចជំនាញលោកកំពុងតែធ្វើកសោបច្ច័យនៅខាងក្នុងអានោះហើយក្រុមការងារផុសញូក៏មិនមានប្រភពណាបច្ចៈឲ្យបានលម្អិតច្បាស់ការណឡើយទេបាទបាទប្រហែលជាលោតបាទលោតពីផ្ទះនោះបាទលោតផ្ទះនោះធ្លាក់ទៅខាងផ្ទះនោះបាទបាទសូមមកជួយសែដើម្បីចែករំលែកព័ត៌មានម្នាក់មួយផងបាទទីតាំងសូមបញ្ជាក់នៅតាមបណ្ដោយផ្លូវលេខបាទ135បាទក្នុងទឹកដីសង្កាត់ទួលទំពុងទី1បាទខណ្ឌចំការមនរាជធានីពេញបាទមានករណីបាទបុរសម្នាក់បានដាច់ចិត្តលោតសម្លាប់ខ្លួនពីលើផ្ទះមួយកន្លែងបាទបណ្ដាលឲ្យស្លាប់ដោយមិនទាន់ដឹងមូលហេតុឯក្រុមការងារយើងក៏មិនទាន់ដឹងថាគាត់មានវិបត្តិផ្លូវចិត្តយ៉ាងណាទេបាទបាទសូមមកជួយសែបន្តផងបាទទីតាំងសូមបញ្ជាក់នៅតាមបណ្ដោយផ្លូវលេខ135ក្នុងទឹកដីសង្កាត់ទួលទំពុងទី1បាទខណ្ឌចំការមនរាជធានីភ្នំពេញបាទមានករណីបាទបរិសម្នាក់បានដាច់ចិត្តលោតសម្លាប់ខ្លួនពីលើផ្ទះមួយកន្លែងដល់មិនទាន់ដឹងមូលហេតុហើយគណៈពេលនេះខាងកម្លាំងសមត្ថកិច្ចក៏លោកកំពុងតែសហការគ្នាដើម្បីធ្វើការស្រាវជ្រាវករណីខាងលើនេះឲ្យដឹងពីមូលហេតុច្បាស់លាស់បាទបាទមានន័យថាលោតបាទលោតពីលើផ្ទះខាងនោះបាទធ្លាក់ទៅខាងខុនដូខាងនោះបាទ
បាទឥឡូវខាងគណៈពេលនេះបាទលោកខាងសមត្ថកិច្ចបាទលោកកំពុងតែនៅខាងក្នុងហើយនោះបាទដើម្បីធ្វើកសោបចៃទៅលើសាកសពបាទជន់លោកគ្រូឲ្យដឹងពីមុខលហេតុច្បាស់នោះយ៉ាក់អើតាំងមកប្រហែលបងមិនដឹងទេបាទបាទបាទនៅតាមបណ្ដោយផ្លូវលេខបាទ135បាទសង្កាត់ទួលទំពុកទី1បាទខណ្ឌចំការម៉ូតរីទីពេញបាយឡាយភេកមួយមើលព័ត៌មាននេះមើលសាច់ចុកបាទដាក់មួយគាត់ហៅការមកមកនេះដាក់អរហូស្នីរឹកមែនតែគាត់បើដែរគេបាត់នៅណាបងនៅតាមបណ្ដោយផ្លូវលេខ135បាទក្នុងទឹកដីសង្កាត់ទួលតពុងបាទទី1បាទខណ្ឌចំការមូនបាទរីកធីលពេញបាទជាករណីបាទបាទជាករណីបាទបរោះព្រះបានដាច់ចិត្តបាទលូតសម្រាប់ខ្លួនមកពីលើបាទផ្ទះមួយកន្លែងតែកទៅចូលខុនដូមួយកន្លែងនោះបាទហើយបង្កការភ្ញាក់ផ្អើលដល់បងប្អូនរដ្ឋកំពុងតែចោលរោមើលទិដ្ឋភាពចំណុចទីតាំងកើតហេតុនេះអញ្ចឹងនេះទៅឡាបាទបងនៅណាបងនៅតាមបណ្ដោយផ្លូវលេខបាទ135បាទក្នុងទឹកដីសង្កាត់ទួលតពុងទី1បាទខណ្ឌចំការម៉ូរីពេញហើយជន់រងគ្រោះភេកប្រោះប៉ុន្តែយើងអត់ដឹងថាគាត់មានអាយុប្រមាណទេប៉ុណ្ណឹងអាភ័យប្រុសឥឡូវកំពុងតែបង្កការភ្ញាក់ផ្អើលដល់បងប្អូនរដ្ឋកំពុងតែចោមរោមមើលទិដ្ឋភាពចំណុចទីតាំងកើតហេតុខាងលើហើយតាមប្រភពព័ត៌មានទទួលបានថាជនបារោះម្នាក់គាត់បាទលោតផ្ទះហ្នឹងបាទពេលតែធ្លាក់ទៅខាងអាគារខុនដូមួយកន្លែងនោះបាទដោយមិនទាន់ដឹងមូលហេតុបាទឥឡូវគាត់ស្លាប់បាត់បង់ជីវិតបាត់ទៅហើយហើយដំណើររឿងក៏មានប្រភពណាបញ្ជាក់ឲ្យបានលម្អិតច្បាស់ការនៅឡើយទេដោយសារគណៈពេលនេះខាងកម្លាំងសមត្ថកិច្ចលោកកំពុងតែនៅខាងក្នុងបាទដើម្បីធ្វើកសោបច្ច័យទៅលើសាកសពឲ្យជន់ក្នុងគ្រោះឲ្យដឹងពីដំណើររឿងច្បាស់លាស់បាទគាត់មានអាយុប៉ុន្មានអូនគាត់មានអាយុប៉ុន្មានបច្ច័យបាទ go.បាទទីតាំងគឺនៅតាមបណ្ដោយផ្លូវលេខបាទ100បាទ35បាទក្នុងទឹកដីសង្កាត់ទួលតពុងទី1បាទខណ្ឌចំការមនរុចវិញបាទមានករណីបាទបរោះម្នាក់បាទបានដាច់ចិត្តបាទលោតសម្រាប់ខ្លួនមកពីលើបាទផ្ទះមួយកន្លែងនេះដោយមិនទាន់ដឹងមុខលហេតុបាទហើយគណៈពេលនេះខាងកម្លាំងសមត្ថកិច្ចបាទលោកកំពុងតែធ្វើកសោបច្ច័យបាទទៅលើសាកសពឲ្យជន់ក្នុងគ្រោះឲ្យដឹងពីដំណើររឿងបាទច្បាស់លាស់បាទនេះគ្រាន់តែអាចីពតរមីបឋមទេហើយក្រុមការងារយើងក៏មិនទាន់មានប្រភពណាបញ្ជាក់ឲ្យបានលម្អិតច្បាស់កាលណាទេមែនក្មេងគាត់ជន់ជាតិតែអូបាទប្រចាស់ហ្នឹងមកមិនមែនបាទប្រជាជនយើងមិនទាន់ដឹងមូលហេតុឲ្យបានច្បាស់ការដែលបានលម្អិតទេថាគាត់បាទដាច់ចិត្តបាទមានបាត់ផ្លូវចិត្តយ៉ាងណាទេបានជាគាត់បាទដាច់ចិត្តបាទលូតសម្លាប់ខ្លួនពីលើផ្ទះមួយកន្លែងនេះបាទឥឡូវគាត់ស្លាប់បាត់បង់ជីវិតទៅបាត់ទៅហើយហើយទីតាំងកន្លែងកើតហេតុគឺនៅតាមបណ្ដោយផ្លូវលេខបាទ135ក្នុងទឹកដីសង្កាត់ទួលតំពុងទី1បាទខណ្ឌចំការមនរាជធានីភ្នំពេញបាទហើយគណៈពេលនេះខាងកម្លាំងសមត្ថកិច្ចក៏ដូចជាខាងមន្ត្រីបលិបច្ចេកទេសបាទនៃស្នងការនគរបាលរៀងពេញលោកកំពុងតែធ្វើកសោបច្ច័យទៅលើសាកសពឲ្យជន់រងគ្រោះឲ្យដឹងពីដំណើររឿងច្បាស់លាស់បាទហើយតាមប្រភពព័ត៌មានទទួលបានគឺថាបាទគាត់លោតបាទលោតពីផ្ទះកន្លែងនោះបាទធ្លាក់ចូលខុនដូមួយកន្លែងនេះបាទបាទដាក់អេ
ហើយទីតាំងនៅតាមបណ្ដោយផ្លូវលេខ135បានសហការគ្នាជាមួយប៉ុស្តិ៍រដ្ឋបាលមូលដ្ឋានសង្កាត់ទួលទំពុងទី1ដើម្បីធ្វើកសោបច្ច័យទៅលើសាកសពជនរងគ្រោះឲ្យដឹងពីដំណើររឿងច្បាស់លាស់បាទនេះគ្រាន់តែជាព័ត៌មានបឋមទេបាទអីអត់ដឹងដែរបើទៅមកឲ្យសោបច្ច័យហេតុការពីដំណើររឿងហ្នឹងក្រុមការងារយើងអត់មានប្រភពណាបច្ច័យឲ្យបានលម្អិតទេថាគាត់មានវិបត្តិអីបាទផ្លូវចិត្តយ៉ាងណាក៏គាត់បានដាច់ចិត្តបាទលោតបាទពីផ្ទះមួយកន្លែងនេះធ្លាក់ចូលបាទខនដូមួយកន្លែងនេះដោយមិនទាន់ដឹងមូលហេតុបាទដោយសារក្រុមការងារយើងអត់មានប្រភពណាបច្ច័យអ្នកដែលឃើញហេតុការក៏ដូចជាសមាជិកអាចជំនាញបានឡើយទេបាទយូរបាទយើងមិនទាន់ដឹងថាជនរងគ្រោះមានអាយុប្រមាណទេគ្រាន់ដឹងថាជនរងគ្រោះភេទប្រុសបាទបាទប្រិមិត្តទនជនបាទគណៈពេលនេះបាទក្រុមការងារបាទផុសញូបាទក៏សូមបញ្ចប់បាទនៃការឡាយដែលប៉ុណ្្នឹងដែរព័ត៌មានលម្អិតក្រុមការងារធ្វើការអាប់ដេតនៅលើ website ផុសញូបាទ